ខ្ញុំរត់រត់រត់ម៉ារ៉ាតុងលើកហ្នឹងណាប្លែកមែនតែនហ្មង បាទ រត់ធំក្លិនធម្មជាតិមើលមានតាំង DR CK មានតាំងស្អីគេសាវេកស្អីគេណាអូ មីធូមីធូ គ្រប់ក្លិនមកទាំងអស់ហ្មង មិនដឹងថាបាញ់ប៉ុណ្ណាឯងនេះអង្គុយតែកណ្ដាល ហើយហើយដល់ពេលអស់ពីអាក្លិនហ្នឹងទៅដល់អាក្លិនមួយទៀតដែរតប៉ែ Tiger Balm មកក្លិនហ្នឹងទៀតដែរអស់ពីអស់ បាញ់ហ៎ បោះអស់ពីអាក្លិនហ្នឹងទៅវាយហ្នឹងអីគេជីអឺដូចជារត់បាទ U turn ឲ្យបកមកវិញហ៎ដឹងមិន វាមិន អីលក់អីក៏ទៅអូនចូលញ៉ាំអីសិនអីវាចូលញ៉ាំអីសិនមិន អី អីទៅវិញមកណែរត់តន់ចប់ផងអ៊ីហៅញ៉ាំអីអស់ពីអ៊ីហៅញ៉ាំអីពូអូការ៉េមមកតឹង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 អូនញ៉ាំការ៉េមសិនណាតែអ៊ីនោះក៏ឆ្លើយថាចេះអត់ទេពូពងរុនខ្លាចរៀកតាមផ្លូវហើយសំខាន់រត់លើកហ្នឹងអត់ខិចជើងទេអត់អត់អត់មានអារម្មណ៍ថាឈឺជើងខិចជើងឬក៏ល្អិលអីទៀតណាហើយបើបើបើមើលនេះអាការវិញចង្វាក់បេះដូងនោះវារឿងលោតខ្លាំងមែន100ជាង100ក្រាស់ប៉ុន្តែអត់បុកទេវាអត់បុកអត់ឈឺអីរត់ដងតែប៉ុណ្្នឹង មកកំហាប់ចឹងល្អឃើញអត់ អាពេលខ្ញុំរត់ហ្នឹងឃើញអូទៅតែកាមេរ៉ាពេញហ្នឹងគ្រាន់តែពេលខ្ញុំចាប់ផ្ដើមអឺចិត្តទៅដល់គាត់គាត់តម្លាក់កាមេរ៉ាអស់អាលីងដល់តែពេលខ្ញុំដើរចូលអង្គរវត្ត ចាប់ដល់ ពូពូចាប់ផ្ដើមទៅអូនថតទេអូនថតទេប្រុសស្អាតថតទេប្រុសណាអាពេលរត់រត់មកអត់អត់មានណាចង់ថតខ្ញុំសោះតែយើងប្រហែល